បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមានដីមួយកន្លែងបាទគេដែលគេទៅកាត់កៅស៊ូបាទកាត់បានមួយឆ្នាំជាងហើយឥឡូវគេអត់ដាំកៅស៊ូទេគេត្រូវការលក់ចេញវិញបងប្អូនបាទហើយដីហ្នឹងទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំបងប្អូនបាទអានោះគឺខ្នល់កៅស៊ូដែលគេទៅធ្វើបាទនោះខ្នល់កៅស៊ូចេញពីភូមិមកណាហើយចេញពីខ្នល់ជាតិលេខ7មកប្រហែលប្រហែលជា4គីឡូបាទមកដល់ចការហ្នឹងបាទចេញខ្នល់ជាតិលេខ7អញ្ចឹងបាទហើយហើយខ្នល់ជួរភូមិនេះផ្លូវជួរភូមិនេះក៏ខ្នល់កស៊ូដែរមុនទៅធ្វើមុនណាហើយលក់គិតជាម៉ែត្រមុនបាទដីហ្នឹង100ម៉ែត្រជាង1ម៉ែត្រ1200ចរចាមុនបាទបាទដីលាតទៅទេទេបាទអានោះខ្នល់កស៊ូទៅធ្វើហើយនឹងថ្មីចេះបាទពីមុនថ្នល់គ្រោះតែពេលឥឡូវរត់គេធ្វើផ្លូវថ្នល់កស៊ូមកនឹងស្អាតចេះបាទចេញពីខ្នល់ជាតិមក4គីឡូទេមុនបាទផុតផុតពីភូមិប្រហែលជា1គីឡូជាងទេបាទ1គីឡូ2គីឡូហ្នឹងផុតពីភូមិបានដល់ជាការបាទដីទីលាតទេបងប្អូនបាទ1ម៉ែត្រ1200ចរចាបងប្អូនបាទទិញ10ម៉ែត្រក៏គេលក់បាទ5ម៉ែត្រ20ម៉ែត្រក៏គេលក់ដី100ម៉ែត្រជាងណា។